này các bạn hiểu. Ngày nay mà làm presentation chỉ còn đi mỗi hai miền là bài mua tôi đã bán đi qua lên slide đang đấy. Hai ngày nãy tôi nhận được một mối trong về phí mà hai số mất đơn số một để giữ các hai tay tập lên một hàng đấy tay tập một để ở trên trên phí cứ mà hai số mất đơn số một để giữ các hai hai số mất biểu hiện số không rồi từ đó trên số hiện rõ nên chúng này tiền phí biên đơn tài sang số hiện rõ tài một mấy đến ít cứ trong nhiều phí bây giờ máng cứ rồi bạn tìm mối nhiều phí rồi bài bay sớm mất, làm ăn tiếp giờ bay hàng đây ba sớm nên làm ăn tiếp bay giờ bay tập sớm, chắc những công ty là tiêu ở trong nhóm giờ bay làm ăn tiếp muối, từ làm bay sớm mất. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ហើយ
มันทารุ่งเชียรุ่งเชียร์เราแค่ข้าวโพดกับเนื้อปลาตึ๊ดไว้ก็ได้สบายสุดยกสโลว์โยสมันออเดอร์ไปเชนโนสโลว์สมันเซอร์เดอร์ไปเชนโนสมันออกซิเจนให้ตาสมดเป็นเราแค่ข้าวโพดกับเนื้อปลาตึ๊ดทำไปยังได้แค่นกน้องสมดเมียนมาแช่เมียนรุ่งเชียร์เซ็งเซ่ในทางการข้าวโพดกับเนื้อปลาตึ๊ดត្រៃវាត្រូវការខាងអពុកពលលើប្រាទឹកដើម្បីចិញ្ចឹមកោសិការបងវាឲ្យលូតលាស់ធំធាត់ឧទាហរណ៍ដូចជាយើងចិញ្ចឹមត្រីអាងទី2ដូចគ្នាអាងទី1យើងដាក់ឲ្យត្រូវពន្លឺថ្ងៃហើយអាងទី2យើងដាក់ក្នុងម្លប់ដែលគ្មានពន្លឺថ្ងៃនៅពេលហ្នឹងចំនួនសុខថាតើត្រីពីរហ្នឹងមួយណាដែលលូតលាស់ជាងគេ Sugar ត្រីមួយណាលូតលាស់ល្អជាងគេហើយត្រូវដំណាថ្ងៃអូខេអរគុណច្បាស់ជាត្រីដែលត្រូវពន្លឺថ្ងៃដែលលូតលាស់ល្អជាងគេព្រោះអពលឹងថ្ងៃវាជាក់មកព្រោះថ្ងៃហ្នឹងពេលហ្នឹងវាចិញ្ចឹមកោសិការបស់វាលូតលាស់បានល្អហើយតកតងនឹងមួយទៀតតកតងនឹងមួយទៀតគេនិយាយថាមហាសមុទ្រមានមុខងាររក្សាកម្ដៅទឹកផងនិងរំភាយផងចំណុចនេះគឺពិតជាត្រូវមែនតើព្រោះនៅពេលដែលកម្មរស្មីពលឹងព្រះអាទិត្យជាក់មកលើផ្ទៃទឹកសមុទ្រផ្ទៃខាងលើគេអស់គឺវាត្រូវកម្ដៅខ្លាំងជាងគេពីព្រោះផ្ទៃខាងលើពីតែខាងលើទឹករហូតមកដល់ជម្រៅ100ម៉ែត្រគឺកម្ដៅព្រះអាទិត្យជះមកចំរហូតដល់400ម៉ែត្រជម្រៅទៅខាងក្រោមអញ្ចឹងគឺវាទឹកវាអាចស្រូបកម្ដៅរបស់វាហើយដល់ពេលដែលវាស្រូបហើយវានឹងចុះត្រជាក់នៅថេរៈពេលណាមួយឧទាហរណ៍ដូចជាខ្ញុំតាមទឹកដល់ពេលដែលខ្ញុំតាមទឹកទឹកពុះកំសៀវខ្ញុំគឺក្ដៅដល់ពេលដែលកំសៀវក្ដៅវានឹងចុះត្រជាក់ដល់ពេលដែលវាអស់កម្ដៅអញ្ចឹងទឹកសមុទ្រគឺដូចគ្នាដែរវានឹងចុះត្រជាក់ដល់ពេលដែលព្រះអាទិត្យអស់សំណទុតហើយមាននឹងកៅដល់វិញនៅពេលដែលប្រាក់ទឹកបញ្ចេញនឹងកម្មរស្មីអូខេយល់មួយទៀតនិយាយអំពីថាជម្រៅសីតុណ្ហភាពនៅក្នុងសមុទ្រគឺវាអត់ខុសពីផ្ទៃខាងលើទេគឺផ្ទៃខាងក្រោមពីផ្ទៃទឹកលើនេះចុះរហូតមកដល់100ម៉ែត្រខាងក្រោមហ្នឹងគឺវាសីតុណ្ហភាពគឺវាប្រែប្រួលរហ័សមែនតើចំណែកសីតុណ្ហភាពពី100ម៉ែត្រចុះរហូតដល់3000ម៉ែត្រគឺសីតុណ្ហភាពវាអត់ប្រែប្រួលរហ័សទេបើសិនជាវាត្រជាក់វារោគចាំលើត្រជាក់រហូតទៅវាដល់ត្រជាក់ហ្នឹងបើសិនជាវាក្តៅវាក្តៅពីខាងលើរហូតដល់ខាងក្រោមអូខេហើយការដែលយើងសិក្សាពីរបាយសមុទ្រហើយយើងដឹងពីសីតុណ្ហភាពគឺវាមានសារៈសំខាន់ណាស់សម្រាប់ប្រជាជនយើងដែលរស់នៅតាមឆ្នេរសមុទ្រតាមព្រៃកោងកាងទី1ដើម្បីឲ្យកត់ងាយស្រួលនៅក្នុងការនេសាទគឺត្រូវហូរត្រីមកដល់ពេលដែលយើងដឹងពីសីតុណ្ហភាពដឹងពីចំណុចដែលត្រីរស់នៅយើងបោះសំណាញ់តែមួយត្រីជួបមកដល់ហើយត្រូវជួបមកអូខេអញ្ចឹងចំណុចនេះខ្ញុំសូមបញ្ចប់ហើយសូមឲ្យមិត្តភក្តិខ្ញុំនិយាយពីកំណត់តើតើមូលហេតុអីបានជាមានកំណត់បាទសូមអរគុណហើយនេះខាងលើខ្ញុំ50ហើយខាងលើកំណត់ពេលខ្លះមានពីអង្គសរសៃកំសុំឬក៏មិនជាប្រាប់អង្គសរសៃកំសុំក៏មានការដោយកការសម្រាប់ចប់ការសម្រាប់តទៅដល់ការបានជាអីតម្លៃតទៅជាង10គីឡូម៉ែត្រក៏មានថាបងគីនៅក្នុងសមុទ្រក្រៅពីបងគីជាតកសមុទ្រមានផ្ទាំង Icefield ជាតកសាដកផ្ទះដែលផ្ទះពីតកនៃតំបន់កោវាប៉ុណ្ណាចូលសួរគេចាចាខ្ញុំមានបីជំនួសតែក្រុមរបស់យូអាចលក្ខណៈវិទ្យាសាស្ត្រគ្នាបានទី1ចង់សួរថាតើអ្វីជាសមុទ្របិទនិងសមុទ្រស្ទើបិទឆ្លើយបានមួយឬក៏ចង់ស្ដាប់ទាំង3មកសុំទាំង3អូទី2ចង់និយាយពីភាពខុសគ្នារវាងមហាសមុទ្រពីអតីតកាលនិងបច្ចុប្បន្នទី3តើអ្វីគឺជាសុនមីតាមមកទេតើវិញត្រូវការចានខ្លាចចានចាចានមកលោកមកពីនេះទៅណាចាទៅណាទៅណាទៅណាไปบ้านสมอนเนาะก็ต้องเลยให้สมอนแล้วเนี่ยมีเรื่องของผมจ้ะเดี๋ยวผมก็จะทํา
Tôi quay bằng bán perfect, Foster tại perfect đây bạn.